មានលុយត្រឹម100ដុល្លារតើអាចចេញរកស៊ីមុខរបរអ្វី?នៅពេលដែលយើងមានលុយត្រឹមតែ100ដុល្លារយើងអាចចាប់ផ្ដើមអាជីវកម្មជាមួយនឹងលុយ100ដុល្លារនេះបានប៉ុន្តែវាទំនងជាចាំបាច់ត្រូវការបណ្ដាក់ទុនខ្នាតតូចឬអាជីវកម្មផ្អែកលើសេវាកម្មដែលទាមទារការវិនិយោគដំបូងតិចតួចបំផុតខាងក្រោមនេះជាគំនិតមួយចំនួនដែលកម្មវិធីលុយនៃសារព័ត៌មានកសន្តិភាពសំលើកឡើងយកមកបង្ហាញដើម្បីត្រូវពិចារណាទី1សេវាកម្មឯករាជ្យផ្ដល់ជូននូវជំនាញរបស់អ្នកក្នុងការសរសេរការរចនាក្រាហ្វិកការគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយសង្គមឬការអភិវឌ្ឍគេហទំព័រនៅលើវេទិកាឯករាជ្យនានាកម្មវិធីទាំងនេះជាធម្មតាទាមទារការចំណាយជាមុននៅដើមទុនដែលតិចតួចបំផុតដើម្បីចាប់ផ្ដើមទី2សេវាកម្មលើកដាក់និងលក់បន្តទិញទំនិញក្នុងតម្លៃទាបពីហាងលក់ទំនិញឬកន្លែងណាមួយដែលមានតម្លៃពិសេសហើយព្យាយាមលក់វាតាមរយៈការខិតខំបង្ខិតសេវាកម្មនោះឲ្យចិត្តអ្នកដែលត្រូវការឬក៏អាចនឹងបង្កើតសេវាកម្មលក់នោះតាមរយៈបណ្ដាញសង្គមដូចជាតាម eBay EC ឬក៏ Facebook Marketplace ទី3 Dropshipping បង្កើតហាងអនឡាញនឹងលក់ផលិតផលដែលមិនចាំបាច់មានសារពើភ័ណ្ឌអ្នកអាចប្រើប្រាស់កម្មវិធីដូចជា Shopify ឬក៏ WooCommerce ដើម្បីបង្កើតហាងរបស់អ្នកនិងពង្រឹងការដឹកជញ្ជូនរបស់អ្នកដោយផ្ទាល់ទៅកាន់អតិថិជនទី4ការបង្រៀនឬការប្រឹក្សាយោបល់ផ្តល់សេវាកម្មបង្រៀនលើមុខវិជ្ជាដែលអ្នកពូកែឬអាចផ្តល់សេវាកម្មប្រឹក្សានៅក្នុងតំបន់ដែលអ្នកមានជំនាញអ្នកអាចធ្វើទីផ្សារសេវាកម្មរបស់អ្នកតាមរយៈប្រព័ន្ធផ្សព្វផ្សាយសង្គមក្រុមអ្នកប្រឹក្សាសហគមន៍មូលដ្ឋានឬវេទិកាបង្រៀនតាមអ៊ីនធឺណិតទី5ការលក់ម្ហូបអាហារតាមផ្ទះប្រសិនបើអ្នកចូលចិត្តធ្វើម្ហូបឬក៏ដុតនំសូមពិចារណាចាប់ផ្ដើមអាជីវកម្មម្ហូបអាហារឬក៏ដុតនំតូចមួយពីផ្ទះបាយនៅផ្ទះរបស់អ្នកអ្នកអាចចាប់ផ្ដើមដោយការផ្ដល់ជូនផលិតផលរបស់អ្នកទៅកាន់មិត្តភ័ក្តិក្រុមគ្រួសារនិងព្រឹត្តិការណ៍ក្នុងតំបន់នានាទី6សេវាកម្មសម្អាតឬ Handyman ចាប់ផ្ដើមសេវាកម្មសម្អាតតូចតាចឬក៏សេវាកម្មដែលមានភាសាបរទេសហៅថា Handyman នៅក្នុងតំបន់របស់អ្នកអ្នកអាចផ្សព្វផ្សាយសេវាកម្មរបស់អ្នកតាមរយៈខិត្តប័ណ្ណពាក្យ២ម៉ាត់ឬក៏ចាត់ថ្នាក់តាមអ៊ីនធឺណិតសូមកុំមើលងាយសេវាកម្មទាំងនេះសេវាកម្មទាំងនេះដំបូងឡើយអាចត្រូវបានគេមើលងាយនិងមើលស្រាលប៉ុន្តែប្រសិនបើអ្នកតាំងចិត្តដើមទុន100ដុល្លារវានឹងពង្រីកទៅតាមលទ្ធភាពនិងភាពឆ្លាតវៃរបស់អ្នកសូមចាំថាការចាប់ផ្ដើមអាជីវកម្មមួយទាមទារឲ្យមានផែនការដោយប្រុងប្រយ័ត្នការបដិញ្ញាចិត្តនិងការខិតខំប្រឹងប្រែងខណៈពេលដែល100ដុល្លារហាក់ដូចជាមិនច្រើននោះទេតែជាមួយនឹងភាពច្នៃប្រឌិតនិងធនធានអ្នកអាចអនុវត្តជំហានដំបូងឆ្ពោះទៅរកការកសាងសក្តានុពលដោយជោគជ័យមួយបានលើពីនេះទៅទៀតត្រូវតែប្រកាសលើភាពត្រឹមត្រូវនៃច្បាប់ដូច្នេះអ្នកត្រូវតែស្រាវជ្រាវតម្រូវការច្បាប់ឬបទបញ្ញត្តិសម្រាប់ការចាប់ផ្ដើមអាជីវកម្មនៅក្នុងតំបន់របស់អ្នក